នេះគឺជាគ្រោះធម្មជាតិមួយដែលបានកើតឡើងនៅប្រទេសអ៊ីតាលីដែលធ្វើឲ្យមានមនុស្សជាច្រើនអ្នកបានរងរបួសដោយសារតែបាតុភូតធម្មជាតិមួយនេះឆានែលស្តេតអាប់ក៏ដូចជាផេកស៊ូញូនឹងធ្វើការលោកអត់ប្រមេនីផងដែរបាទដូចបងប្អូនបានទស្សនានៅវីដេអូនេះស្រាប់តែម្ដងនេះគឺជាគ្រោះធម្មជាតិដែលបានកើតឡើងបានវាយប្រហារនៅប្រទេសអ៊ីតាលីដែលបានកើតឡើងនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ដែលនៅក្នុងតំបន់មីឡែនហើយនៅក្នុងតំបន
ចូលជួនៅតំបន់មួយនៃភៀកខាងជើងនៃប្រទេសអ៊ីតាលីកាលពីយប់ថ្ងៃម្សិលមិញនេះហើយនៅក្នុងនោះយ៉ាងហោចណាស់មានមនុស្ស100ដប់នាក់បានរងរបួសបន្ទាប់ពីមានព្រឹលធ្លាក់ចោលព្យុះនៅតំបន់មួយនៃភៀកខាងជើងនៃប្រទេសអ៊ីតាលីកាលពីយប់ថ្ងៃម្សិលមិញនេះហើយបើយោងទៅតាមប្រធានតំបន់គឺលោកលូកាហ្សេអាបានឲ្យដឹងផងដែរថានៅក្នុងគ្រោះថ្នាក់ធម្មជាតិមួយនេះគឺខ្យល់ព្យុះនិងភ្លៀងព្រឹលធ្លាក់យ៉ាងខំដែ
chia bộ rõ đại rộng cửa đời bây xa tài cửa thoa mà chết ni phong đầy hai nước nông nốt có dương khơi thà cao bì miền bờ lẻ cho lập chiều bán thua ai khôi trọc sập mạng rốt bỏ bà chia bộ rõ đại rộng nữ tí nụ mùi chùm nôn phong đầy bắt bây mất các bạn khơi nháy nước nông vịt ấu này cứ dương khơi thà à cả sở thiết mình cả bài bộ rõ nà đồng bọn khá cứ miền cho lập chiều khăn bạn hãy đồng bọn khá tiền bài chỉ miền bờ miền tự cọt lẻ hai bờ mà xa này thẻ cứ mình thẻ tôi thì thẻ ហើយបើយើងនិយាយអំពីអាកាសធាតុនៅតំបន់អឺរ៉ុបវិញគឺយើងឃើញថាតំបន់ខ្លះនៃប្រទេសអឺរ៉ុបមួយចំនួនណាបាទគឺឡើងកម្ដៅរហូតដល់40ស្បអង្សាជាងបាទហើយតំបន់ខ្លះបែរជាមានភ្លៀងបែរជាមានខ្យល់ធ្លាក់ទៅវិញបាទអញ្ចឹងនេះគឺជាការបំរែបំរួលអាកាសធាតុខ្លាំងមែនទែនសម្រាប់ឆ្នាំ2028នេះមិនមែនត្រឹមតំបន់អាស៊ីយើងទេសូម្បីតែបណ្ដាប្រទេសអឺរ៉ុបគឺមានការប្រែប្រួលខ្លាំងមែនទែនគឺជារឿងមួយដែលធ្វើឲ្យពិភ
ទីក្រុងរ៉ូមនៃប្រទេសអ៊ីតាលីក៏បានឈានទៅដល់កំណត់ត្រាថ្មីដែលមានសីតុណ្ហភាពកម្ដៅឡើងក្តៅខ្លាំងរហូតដល់40មួយអង្សាសេការពីថ្ងៃអង្គារសប្តាហ៍មុនបច្ចុប្បន្ននេះកំពុងតែក៏យើងឃើញថាសមាគមអូតូនិយមនៅប្រទេសអ៊ីតាលីក៏បានមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសីតុណ្ហភាពនៃអាកាសធាតុដែលមានការប្រែប្រួលបែបនេះហើយការពីខែឧសភាផ្នែកខ្លះនៃតំបន់ភាគខាងជើងនៃប្រទេសអ៊ីតាលីដូចជានៅតំបន់អ៊ីមីល
ម្មជាតិបានកើតឡើងមិនត្រឹមតែនៅក្នុងតំបន់អាស៊ីយើងទេសូម្បីតែនៅបណ្ដាប្រទេសអឺរ៉ុបមួយចំនួនក៏រងផលប៉ះពាល់យ៉ាងខ្លាំងខ្លាផងដែរដូចជាប្រទេសអ៊ីតាលីអញ្ចឹងដែលមិនធ្លាប់បានជួបរឿងរ៉ាវទាំងនោះទេតែនៅពេលបច្ចុប្បន្ននេះបានជួបហើយហើយក៏យើងឃើញមានប្រទេសឥណ្ឌាមានប្រទេសផ្សេងៗទៀតយើងខ្ញុំនឹងធ្វើការលើកយកមកបង្ហាញជូនបងប្អូនបន្តទៀតផងដែរបានជួបព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page Suyu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា